Chào mong bốn đam raspberryរបស់យើងឥឡូវនេះគឺរៀនផ្លែជាលើកទី2ចាដាំអស់2ឆ្នាំតម្រាំតបានផ្លែប៉ុណ្ណឹងណាចាហើយថ្ងៃនេះមកភ្លក់រសជាតិមើលថាតើផ្អែមជូរឬក៏យ៉ាងណាដែរចាបើផ្លែខ្ចីបងប្អូនដូចផ្លែតាគៀបក្តាមអញ្ចឹងចាជ្រលក់អំបិលម្ទេសទៅនិយាយពីថាអូយស្រក់ទឹកមាត់ចាជូរជ្រះតែម្ដងបងប្អូនហើយបើផ្លែទុំដើមទៅរៀងផ្អែមបន្តិចខ្លះទៅក៏ទុំជ្រុលចាសាបណាបងប្អូន ហើយវីដេអូថ្ងៃនេះក៏នេះខ្ញុំមានបង្ហាញនៅដើមត្រប់ចានេះដាំទៅចេញផ្លែបានច្រើនប៉ុណ្ណេះយើងអាចបេះបានថ្ងៃនេះបងប្អូនចាមើលនេះឡើងចកោមហើយត្រប់នេះគឺយើងដាំទុកតែ3មែកទេចាបើសិនជាយើងអត់បេះផ្លែពីក្រោមនឹងទេដើមវាអត់ធំឡើងទៅលើបន្ថែមទៀតទេចាហើយក៏ឆ្លៀតបង្ហាញបងប្អូនចាឥឡូវយើងឥឡូវនេះគឺចេញក្តឹបចាផ្លែញីចេញហើយផ្កាក៏រីកដែរហើយស្វាមីនឹងខ្ញុំគាត់ដើរដាក់ចាផ្កាឈ្មោលប៉ះលំអងផ្កាញី ដើម្បីឲ្យវាកាន់ផ្លែចាមិនទាន់ដឹងថាកាន់ផ្លែឬក៏យ៉ាងណាទេបងប្អូនចាយើងត្រូវពិនិត្យមើលជារៀងរាល់ថ្ងៃចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាបងប្អូនមើលនេះគឺជាផ្កាលីលីដែលនឹងខ្ញុំដាំនៅមាត់បង្អួចចាថ្ងៃមុនបងប្អូនឃើញផ្កាពណ៌ក្រហមឥឡូវជ្រុះអស់ហើយចេញផ្កាពណ៌លឿងម្ដងចាចាប់ផ្ដើមរីកហើយបងប្អូនមើលនេះចាមានផ្កាពណ៌រាងកន្លាបដែរចាបង្អួចនៅផ្ទះនឹងខ្ញុំហ្នឹងចារាងខ្ពស់ហើយធំចានិយាយទៅដូចជាទ្វារអញ្ចឹងបងប្អូនចារូតមកទាំងអស់គឺអាចមើលឃើញទេសភាពនៅសួនតែម្ដងចាជាពិសេសហ្នឹងគឺបានស្រង់ក្លិនផ្កាលីលីដ៏ក្រអូបចាឡើងប្រហើរតែម្ដងហើយនៅក្បែរគុម្ពផ្កាគឺមានដើមផ្កាអាជីស័យពណ៌កន្លាបបងប្អូនចាមានពីរពូជផ្សេងគ្នាចាឥឡូវនេះខ្ញុំចេញមកខាងក្រៅបង្ហាញជូនបងប្អូនចាប់ផ្កាហ្នឹងគឺអ្នកចិត្តខាងគាត់យកមកឲ្យបងប្អូនចាថ្ងៃមុនហ្នឹងប្រាប់គាត់ថាអត់យកទេឥឡូវគាត់យកមកដល់ផ្ទះមានតែដាក់ដាំនៅជាប់គ្នានឹងតែម្ដងចាចាំបែកគុំបែកមែកចាំយកទៅជូនគាត់វិញហើយឥឡូវកលេចមកខាងក្រោយផ្ទះរបស់នាងខ្ញុំចានេះដូចជាការរំពឹងទុកឥឡូវផ្កាលីលីរបស់នាងខ្ញុំហ្នឹងគឺចាប់ដើមរីកចារីកចិត្តអស់ហើយបងប្អូនពិតជាស្រស់ស្អាតខ្លាំងមែនទែនចាស្វាមីនាងខ្ញុំគាត់ដាំនៅកន្លែងនេះឲ្យបងប្អូនចាមកគុំហ្នឹងគឺមាន4ពណ៌ហើយក្លិននិយាយពីថាក៏អូបប្រហើរនៅពេលដែលបើប្រអួយពេលព្រឹកណាចាគឺនាងខ្ញុំបានស្រង់ក្លិនផ្កាលីលីដ៏សែនក៏អូបចាផ្កាច្រើនអញ្ចឹងគឺក៏អូបណាបងប្អូនចានេះគេកំពុងតែពេញស្អាតហើយចាប់ផ្កាលីលីនេះគឺឆាប់រោយដែរបងប្អូនចាដោយសារតែមានភ្លៀងជោគជាំប្រហែលថ្ងៃហ្នឹងណាអញ្ចឹងហើយនាងខ្ញុំក៏មកថតទុកបង្ហាញជូនបងប្អូនឲ្យហើយចាបន្តិចទៀតអត់បានថតទេជ្រុះអស់ហើយនេះចាមានភ្លៀងមានអីហើយខ្យល់ក៏កន្ត្រាក់ទៀតបងប្អូនចាបន្តិចទៀតនាងខ្ញុំនាំបងប្អូនទៅមើលសួនបន្លែក្រៅផ្ទះចាទៅបេះផ្លែ raspberry ចាមុននឹងទៅនឹងមកហិតផ្កាសិនណាបងប្អូនចាដើរស្ទាបដើរអីកុំឲ្យស្ដាយចាបន្តិចទៀតនឹងជ្រុះអស់ខានបានមើលហើយចានេះមកគុំគេដុសចេញមកត្រង់អញ្ចឹងហើយមានផ្កាឡើងចកោមចេះបងប្អូនចាស្អាតមែនទែនចានៅក្បែរហ្នឹងគឺមានផ្កាប៉ាទៀលចាប្រភេទផ្កានេះគឺមានពណ៌ស្វាយខ្ចីស្រស់ស្អាតមែនទែនហើយវាមានក្លិនរាងឈ្ងុយតិចណាចាវាអត់ក្រអូបទេបងប្អូនប៉ុន្តែសម្រស់គឺថាស្អាតខ្លាំងចាពណ៌ស្រាលអញ្ចឹងគឺនេះខ្ញុំចូលចិត្តខ្លាំងមែនទែនហើយផ្កាហ្នឹងគឺស្វាមីខ្ញុំគាត់ទិញយកមកចាដំបងដាំក្នុងផ្ទះទេប៉ុន្តែយើងយកមកដាំនៅក្រៅផ្ទះវាដុះមកឡើងធំអញ្ចឹងណាមើលគុំវាបងប្អូនមើលនេះចាដំបងដាក់នៅលើតុតូចមួយទេហើយស្វាមីនេះខ្ញុំគាត់ថាអញ្ចឹងយកទៅក្រៅបោះចោលទៅហើយនេះខ្ញុំក៏យកមកកប់អញ្ចេះសង្ឃឹមថាវាដុះឥឡូវដុះមែនហើយកលេចមកខាងនេះវិញគឺជាប្រភេទផ្កាកណ្ដឹងណាបងប្អូនចាគេហៅថា Hotarubukuro ចាគេឲ្យឈ្មោះជាភាសាជប៉ុនអញ្ចឹងណាហើយភាសាខ្មែរយើងគេបកថាថង់សត្វអំពិលអំពែកចានៅពេលដែលសត្វអំពិលអំពែកចូលទៅក្នុងហ្នឹងគឺមានពលឺនៅពេលយប់ដូចជាចង្គៀងចាដូចជាអំពូលភ្លើងអញ្ចឹងចាអញ្ចឹងហើយបានជាជនជាតិជប៉ុនគាត់ហៅផ្កាថង់អំពិលអំពែកចាបងប្អូនចាមានគ្រប់ម៉ូតគ្រប់ម៉ាកផ្កាហ្នឹងណាចានេះខ្ញុំស្រឡាញ់មែនតើឃើញទេសភាពផ្កាជាមួយនឹងភ្នំចាផ្កាកលាបអីហ្នឹងគឺចាប់ដើមរីកច្រើនចាបងប្អូនតោះឥឡូវយើងទៅសួនបន្លែក្រៅផ្ទះទាំងអស់គ្នាចាជាដំបូងហ្នឹងគឺស្វាមីខ្ញុំគាត់មកមើលផ្លែអាឡឹកចានេះកាន់ផ្លែបានប៉ុណ្ណេះបងប្អូនហើយមានផ្លែពីរចាផ្លែមួយដែលវាញហ្នឹងគឺយើងបេះវាចោលទៅចាផ្លែណាដែលមានរូបរាងស្អាតល្អគឺយើងទុកវាទៅចាហើយផ្លែអាឡឹកនេះចាមួយតងចាមួយមែកហ្នឹងគឺយើងទុកតែមួយផ្លែទេបងប្អូនអញ្ចឹងមាន4មែកណាចាអញ្ចឹងនៅក្នុងមួយជួរហ្នឹងចាឲ្យតែមានផ្លែផ្សេងដែលអត់ល្អគឺយើងបេះចោលទុកផ្លែមួយដែលស្អាតជាងគេហ្នឹងទៅចាបងប្អូនយើងរាប់ពីគល់មកចាលឹកយើងគឺចេញផ្លែនៅថ្នាំងទី8 9ឬក៏ថ្នាំងទី14ឬក៏15ប៉ុន្តែមិនមែនសុទ្ធតែអាឡឹកទាំងអស់ហ្នឹងចេញផ្លែនៅរាងចុងឬក៏កដាលទេចាអាឡឹកខ្លះគឺផ្លែនៅគល់តែម្ដងបងប្អូន
ចាយើងទុកវាបានសំខាន់ឲ្យតែវាកាន់ផ្លែចាព្រលឹមឡើងហ្នឹងស្ពមមីខ្ញុំគាត់មកមើលចាយកលំអងផ្កាឈ្មោលយកមកដាក់ដើម្បីឲ្យវាកាន់ផ្លែចាចប់ពីផ្លែរលឹកទៅក៏លេចមកក្បែរហ្នឹងគឺមានដើម raspberry បងប្អូនចាមានផ្លែពណ៌លឿងរាងបែកតក្រូចក៏ដូចជាផ្លែពណ៌ក្រហមចានេះតែមួយថ្ងៃពីរថ្ងៃទេយើងអត់បានមើលវាទុំឡើងខូចអស់ខ្លះហើយបងប្អូនចាហើយនៅក្បែរហ្នឹងក៏យើងដាំផ្កាលីលីចានេះមានរីកចេញមកអញ្ចេះហើយខាងនេះគឺជាដើមកៅឡាក់បងប្អូននេះខ្ញុំបដោះគ្រាប់នៅកន្លែងហ្នឹងឯងចាកន្លែងនេះនេះខ្ញុំបដោះពីគ្រាប់សាក់មើលឥឡូវវាដុះឡើងមកអញ្ចេះបងប្អូនចាមើលធំដល់ប៉ុណ្ណាទៀតចានេះឥឡូវយើងមកវែកមើលចាកាយប្រឡោះមើលទៅឃើញផ្លែវាចេញពណ៌រាងផ្កាឈូកទឹកក្រូចចាដោយសារតែភ្លៀងប្រហែលថ្ងៃហ្នឹងនាងខ្ញុំក៏អត់បានមកអឺតមើលដែរចាចេញមកដល់ហ្នឹងក៏ឃើញផ្លែទុំពេញដើមអញ្ចឹងណាចាអញ្ចឹងចាំកាលយើងក៏បេះប្រមូលមកចាទាំងខ្ចីទាំងចាស់ក៏បេះដែរបងប្អូនចាផ្លែខ្ចីគឺមានរសជាតិជូរដូចជាផ្លែដង្កៀបក្តាមអញ្ចឹងចានេះគ្រាន់តែឃើញផ្លែនេះនឹកឃើញដល់ផ្លែដង្កៀបក្តាមនៅប្រទេសខ្មែរយើងចាបើមានអំបិលម្ទេសចាបុកយកមកជ្រលក់ញ៉ាំជាមួយចាអូយស្រក់ទឹកមាត់មិនដឹងជាឆ្ងាញ់យ៉ាងណាទេបងប្អូនអើយចានេះហៀទឹកមាត់អស់ហើយចំណែកផ្លែណាដែលទុំបងប្អូនចាខ្លះទៅក៏ល្បេះចេញមកចាញ៉ាំទៅខ្លះក៏ផ្អែមខ្លះទៅក៏រាងសាបចាទុំជ្រុលពេកគឺអស់ជាតិហើយដើម raspberry នេះគឺយើងដាំពីដើមនៅកន្លែងហ្នឹងណាបងប្អូនចាគេរៀនផ្លែជាលើកទី2ហើយឆ្នាំនេះចាឆ្នាំទៅផ្លែអត់សូវល្អទេចាផ្លែហើយរលួយចោលចាវាខូចចោលអញ្ចឹងឆ្នាំនេះបានបេះភ្លក់ល្មមបងប្អូនចាប៉ុន្តែរៀងខកចិត្តបន្តិចដោយសារតែដើមនេះគឺមានបន្លាបងប្អូនយើងអត់ដឹងណាដល់តែពេលដើមវាចាប់ដើមធំមែនតើឃើញបន្លាច្រើនចាគ្រាន់តែនាងខ្ញុំបេះហ្នឹងមុតអស់ពីកន្លែងហើយបងប្អូនអើយចាបន្លាច្រើនជាងដើមកលាបយើងទៀតចាប៉ុន្តែថ្ងៃមុននាងខ្ញុំទិញបានដើម blackberry ឥឡូវយកទៅដាំនៅសួនក្រោយផ្ទះចាចិត្តកន្លែងលាងដៃបងប្អូនគេថាអត់មានបន្លាទេចាមើលបើសិនជាដើមមួយទៀតធំនាងខ្ញុំកាត់ដើមមួយនេះចោលហើយចាឥឡូវនេះគឺយើងបេះបានប៉ុណ្ណេះបងប្អូនចាដើរអត់ទាន់បានមកជុំទេឥឡូវយកមកភ្លក់បង្ហាញជូនបងប្អូនសិនចាស្វាមីនេះខ្ញុំគាត់ចាប់ដើមភ្លក់ហើយចាចាំមើលមុខអ្នកញ៉ាំគាត់ថាមិនដែរចាភ្លក់មួយអត់ទាន់ដឹងរសជាតិទេបងប្អូនចាឥឡូវភ្លក់ផ្លែរៀងថ្មីបន្តិចចាចាំមើលចង់ដឹងរសជាតិជូរឬក៏ផ្អែមឬក៏សាបតោះ1 2 3ភ្លក់មើលហើយបងប្អូនចាគាត់ថាផ្លែនេះគឺមានរសជាតិផ្អែមចាកាលណាវាទុំល្មមចាយើងបេះត្រូវពេលគឺវាផ្អែមឆ្ងាញ់ចាពិបាកដែរបងប្អូនបើបេះរៀងស្ទើរបន្តិចគឺវាជូរចាប៉ុន្តែអាចយកទៅជ្រលក់ជាមួយនឹងអំបិលម្ទេសចាពិតជាមានរសជាតិឆ្ងាញ់ចាស្រីគ្នាយើងឃើញហើយដឹងតែស្រក់ទឹកមាត់ហើយចាស្វាមីនឹងខ្ញុំគាត់ឈរញ៉ាំហើយញ៉ាំទៀតណាជក់មាត់មែនតែនចាឥឡូវយើងភ្លក់ហើយហីបងប្អូនយើងមកមើលផ្កាស្មៅម្ដងចាផ្កានេះគឺស្រស់ស្អាតមួយបែបណាបងប្អូនពណ៌ឡើងផ្កាឈូកឡើងស្រាលហើយដើមរបស់វាហ្នឹងគឺអញ្ចេះឯងស្តៀងទៅនឹងដើមក្រូចតែមិនមែនក្រូចទេចាដូចជាស្ដាយអីអញ្ចឹងចាបន្ទាប់ពីគយគុណផ្កាស្មៅហើយគឺយើងទៅមើលត្រប់របស់យើងម្ដងចាំបងប្អូនមើលនេះគឺផ្លែឡើងរយិញរយងណាហើយម្ដាមកដាលហ្នឹងចេញផ្លែតែមួយទេចាផ្លែអីទៅខាងនេះផ្លែច្រើនជាងគេហើយអ្នកដាំនោះគឺថាញញឹមឲ្យខ្ជិបហើយបងប្អូនអើយឃើញផ្លែច្រើនចេះចង់បេះចាហើយផ្លែត្រប់នេះចាផ្លែពីគល់ទៅអញ្ចេះគេឲ្យបេះបងប្អូនបើសិនជាយើងអត់បេះវាទេគឺដើមរបស់វានឹងអត់លូតលាស់កាន់តែធំទៅទេចាហើយស្ពមមីនឹងខ្ញុំក៏ដើរស្ទាបចាមើលទៅល្មមនៅចាអត់ដាច់ចិត្តទេចាអត់ចង់បេះប្រមាណទេបងប្អូនចាសម្រាប់បន្លែនៅខាងក្រោយផ្ទះរបស់យើងហ្នឹងឲ្យតែចេញផ្លែច្រើនចាដឹងតែអត់ចង់បេះទេបងប្អូនចង់ទុកមើលអញ្ចឹងហើយជួនកាលក៏ចាស់ចោលអញ្ចឹងទៅចានិយាយទៅយើងញ៉ាំអត់ទាន់ទេឥឡូវយើងចាប់ផ្ដើមបេះ3 4ផ្លែសាកយកទៅឆាមើលចាផ្លែត្រប់នេះគឺមានរសជាតិផ្អែមឆ្ងាញ់ដោយសារតែយើងដាក់ជីត្រូវបងប្អូនចាជីទឹកយើងថ្ងៃមុនណាចាតោះឥឡូវយើងត្រឡប់ទៅផ្ទះវិញហើយនឹងខ្ញុំឆ្លៀតបង្ហាញជូនបងប្អូនបន្តិចទៀតនៅសួនក្រោយផ្ទះគឺយើងមានដាំផ្កានេះចាឥឡូវចេញផ្កាច្រើនជាមួយនឹងជីបាញ់ឆែវចានៅឯបហ្នឹងគឺមានជីអូបាក់បងប្អូនមើលនេះស្លឹកឡើងតំណងគួរឲ្យចង់ញ៉ាំមែនទែនគេញ៉ាំជាមួយនឹងត្រីឆៅឬក៏យកទៅធ្វើជាសាឡាត់ចាជ្រលក់ផ្ទាប់ជាមួយអីផ្សេងបានណាហើយឥឡូវនេះខ្ញុំនាំបងប្អូនមកមើលផ្កាអាជីស័យនៅខាងក្រោយផ្ទះចាមានច្រើនគុំហើយវាធំជាងមុនបងប្អូនចានឹងយើងកាត់អស់ច្រើនហើយយកទៅតាំងផ្ទះចាប់ផ្កាដែលយើងតាំងហ្នឹងរៀងសពូនហើយនឹងខ្ញុំកាត់ថ្មីទៀតណាបងប្អូនចាផ្កាយើងច្រើនសបូនអញ្ចឹងក៏ចេះតែកាត់យកទៅតាំងទៅចាប់ផ្កាដែលនឹងខ្ញុំចូលចិត្តហ្នឹងគឺមាន2គុំទៀតបងប្អូនច្រើនចាមានពណ៌ស្វាយរាងបែកពណ៌ផ្ទៃមេឃ
ចាថ្ងៃនេះឃើញវីដេអូហើយគឺស្រស់ស្រាយមែនទែនណាបងប្អូនចានាងខ្ញុំមើលប្រហែលដងក៏អត់ធុញដែរវីដេអូខ្លួនឯងចាអរគុណច្រើនសម្រាប់ការទស្សនានិងការជួយ share ចែករំលែកបន្តចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ